អបណាករណីលែងគ្នានឹងអត់ចូលចិត្តតែម្ដងអើយជាពុតវាលែងនឹងលោកឯងមានអីតែយើងមិនធ្វើអញ្ចឹងវាអត់នេះទេអបអាកាឲ្យមិនចេះស្រឡាញ់គ្នាខ្ញុំសុំលែងគ្នាពុកអើយសុំលែងគ្នាដែរខ្ញុំធ្ងន់ម្លេះហើយអញទៅមកករណីឲ្យមិនវាយខ្ញុំអើខ្ញុំនិយាយមែនណាតាំងពីខ្ញុំកើតពីពោះម្អែខ្ញុំមកដល់ឥឡូវនេះខ្ញុំមិនដែរឃើញពូជណាខោកដល់ពូជហ្នឹងឯងខ្ញុំប្រាប់ទៅពូជស្ដីខ្ញុំនេះខោកណាពួកឯងហ្នឹងមកចេះនិយាយពីថាគុំបានគ្រួសារខ្ញុំឯងរងឯងហ្នឹងកាលពីមុនណាផឹកស៊ីអាវ៉ាសែកដេកតាមចាំខ្នោឲ្យឆ្កែលិតមាត់ហើយចំពាក់លុយគេឡើងពេញធុងពីណាទៅគេស្អប់ដែរហើយមកធ្វើស្អីគេអាំងមានសាក់តិចតួចហ្នឹងមិនធ្វើការធុំតិចតួចហ្នឹងមិនមកធ្វើឯងខ្មើទៅអីហាជ្រែងគុំសាពុកហើយចាំមិនអាកូនហើយពីណាវាយណាសួរពីណាគេវាយណាវាយទៅណាវាវាយខ្ញុំអញ្ចឹងអាអ្នកវាយគេមុខគាត់ត្រង់ចាប់ពូស្មើមែនខ្ញុំបានវាយយកវាយខ្ញុំសោះអើអត់មើលមុខខ្ញុំទេតែខ្ញុំយកតែយកឲ្យខ្ញៅខ្ញុំទៀតមកថាខ្ញុំវាយចុះមិនបានចាំមកឈាមចាំមកឈាមវាយខ្ញុំហើយល្អជើងដួលឈាមមកខ្លួនឯងខ្ញុំបានវាយទេខ្លួនឯងអត់គិតរកស៊ីអីទេកូនអើយពួកខំការឲ្យឲ្យមកចង់តលែងគ្នាឈ្លោះគ្នាវាយតែគ្នាអញ្ចឹងពួកឯងមិនចេះពុកអីក៏ខ្ញុំអត់លែងទេដែរតែពូជវាថោកឯងតែចឹងនេះក៏ពូជវាថោកនេះអមួយនេះអាប្តីខ្ញុំនឹងពូជវាថោកខ្ញុំអត់ចង់ចលក់រកទៀតទេខ្ញុំចង់លែងឲ្យដាច់ហ្មងខ្ញុំមិនដែលឃើញប្រុសណាថោកចឹងទេហេស្អីគេឈ្លោះគ្នាតិចតិចនិយាយដល់ពូជពូជខ្ញុំវាថោកមែនប៉ុន្តែពូជអ្នកឯងថោកជាងពូជខ្ញុំទៀតហេហើយមិនដឹងណាពូជខ្ញុំមកទៅណាមកណានៅមានគេរាប់អានតែពូជយើងដើរតែណាគេកិច្ចទៅនឹងគេស្អប់ពូជខ្ញុំគេរាប់អានតែសារឲ្យអ្នកឯងទេហើយខ្ញុំទៅផឹកស៊ីមួយឲ្យខ្ញុំពេលឲ្យអត់សងលុយគេពួកខ្ញុំអ្នកចាប់ហឺណាគេថោកជាងអ្ហ៎មិនក៏មកថាពួកខ្ញុំថោកចឹងពួកខ្ញុំក៏ចាស់ហើយគាត់អត់មានការងារធ្វើទេការងារគាត់ហ្នឹងដល់ពេលចាស់ទៅគេអត់ឲ្យធ្វើទេគេឲ្យចូលនិវត្តន៍ហើយគាត់មានលុយមកពីណាអញ្ចឹងគាត់ពឹងលើកូនប្រសាឯងបើកូនប្រសាមកលើអារឿងហ្នឹងមកគិតមិនទៀតថោកទៀមម៉េចវាពួកណាយថោកណាណាគេថោកថោកថោកខ្លួនឯងថោកពួកណាយថោកពួកថោកពួកណាយថោកទៀតពួកខ្ញុំក្រុមលែងបានទេពួកលែងគ្នាមកពួកខ្ញុំក្រុមលែងបានទេពួកទេអ្នកក្រុមលែងបានណាអញក្រុមទ្រូងណាលែងគ្នាអូពួកអើឥឡូវគ្មានពួកអាណាល្អជាងពួកអាណាទេវាថោកទាំងពីរហ្នឹងថោកអូយមិនដែលខុសពីអញវាយងាប់ទៀតឡើយលើភ្លើងអញអាឡូតឡងអាឡូអីឲ្យពួកតឡងឯងក៏ថោកម្ល៉េះឲ្យកូនឌីលខ្ញុំដល់ពុះនេះពួកក្រៅក៏គប់នេះហ្នឹងហើយតឡងឥឡូវចេះវាមកសុំគ្នាឲ្យខ្ញុំបដិបត្តិវាលែងលះគ្នាទៀតហើយកូនយើងហ្នឹងណាកូនតឡងឯងកូនខ្ញុំហ្នឹងណាអឺឲ្យតឡងឯងមិនមកសម្រួលខ្លះទេអីអូទៅបានទេឡងអើយហើយបងមិញមកខំគ្នាដល់ផ្ទះហ្នឹងអញចលោះគុលអស័យមកភ្នែកមិនឡើងវៃមកហៀងហើយគុលអស័យអញ្ចឹងបានអញ្ចឹងតឡងអញ្ចឹងមិនឲ្យវាលែងមកណាវាលែងឲ្យស្លាស់ទៅនៅក្នុងទួលខ្ញុំមកហៀងទៀតឡូវហើយអញ្ចឹងតាមហ្នឹងណាអឺបានហើយអញ្ចឹងនេះលោកកូនលែងតែកូនលែងទៅវាថោកវើវោនុកនៅទៀតអញធ្លាក់សាក់អស់រសាតាពីអ្នកឯងហ្នឹងហើយដាក់ដាក់អឺលែងលែងអបអសាតកូនលែងមកតាមរាញ់ហើយលោកកូនឲ្យអញ